ចិនឲ្យកម្ពុជាថៃត្រូវបញ្ឈប់ការបាញ់ប្រហារគ្នាបន្ទាន់។ ភារកិច្ចបន្ទាន់គឺត្រូវបញ្ចប់ការឈប់បាញ់ប្រហារគ្នាឲ្យបានឆាប់ ចាប់ផ្ដើមសន្ទនាឡើងវិញ និងដោះស្រាយចំនួនព្រំដែនដោយសន្តិវិធី ហើយរីករាយក្នុងការបង្កើតលក្ខខណ្ឌឡើងវិញ និងផ្ដល់វេទិកាសម្រាប់ការសន្ទនានិងកិច្ចចរចារវាងភាគីទាំងពីរ។ ទាំងនេះជាខ្លឹមសារដែលអគ្គរដ្ឋទូតចិនប្រចាំកម្ពុជា លោកវ៉ាងវិពីង ផ្សព្វផ្សាយឲ្យដឹង ក្រោយពេលលោកដែងអ៊ីជូន មន្ត្រីបេសកជនពិសេសទទួលបន្ទុកកិច្ចការអាស៊ីនៃក្រសួងការបរទេសចិន បំពេញទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជានិងថៃ ដើម្បីសម្របសម្រួលឲ្យមានការឈប់បាញ់ក្នុងចំនួនព្រំដែនកម្ពុជាថៃ។ ឯកអគ្គរដ្ឋទូតចិនលើកឡើងថា ភាគីចិនគ្រប់គ្រងដល់កិច្ចខិតខំប្រឹងប្រែងសម្របសម្រួលរបស់អាស៊ាន និងគ្រប់គ្រងតួនាទីសំខាន់របស់ក្រុមសង្កេតការអាស៊ានក្នុងការឃ្លាំមើលបទឈប់បាញ់ រីករាយក្នុងការបង្កើតលក្ខខណ្ឌឡើងវិញ និងផ្ដល់វេទិកាសម្រាប់ការសន្ទនានិងការចរចាគ្នារវាងភាគីទាំងពីរ។ ចិនសង្ឃឹមថា កម្ពុជានិងថៃនឹងរួមដំណើរគ្នាបន្តទៅមុខ ខិតខំស្ដារទំនុកចិត្តគ្នាទៅវិញទៅមក និងកសាងសន្តិភាពឡើងវិញតាមបណ្ដោយព្រំដែន។